អ្នកគ្រូបើជាថតទៀតមែនធ្វើជាគ្រូគេបើជាឆ្លាញ់សិនស្មើគ្នាវាប្រកាអែបអប់ណាស់ម៉ាក់ហើយគ្រូក៏លំអៀងដែរខ្ញុំមិនសុខចិត្តទេស្អែកគេមកចែករង្វាន់អ្នកដែលទទួលបានគួរតែជាខ្ញុំមិនមែនវាទេសាលាគឺជាកន្លែងអប់រំមិនមែនកន្លែងដែលនឹងឯងមិនណាត់ជួបប្រាប់ទេយើងមិនចង់បាយមនុស្សស្រីទេតែយើងមិនអាចឲ្យអ្នកណាមកធ្វើបាបប្រពន្ធរបស់យើងទេនំពងទាខាប់ខេកមានរសជាតិឈ្ងុយឆ្ងាញ់មាន4រសជាតិរសជាតិសូកូឡារសជាតិវ៉ានីឡារសជាតិស្ទ្រូប៊េរីនិងរសជាតិប៊ឺស្ដេម៉ៃវាកូនមិនទាន់ចេញពីរៀនទេប្រឹកមាញ់ប្រាប់ខ្ញុំថាគ្រូប្រឡងប្រហែលមិនទាន់ចេញពីប្រឡងទេដឹងចាំមើលបន្តិចទៀតទៅអូកូនប្រឡងស្មានហ្នឹងហើយមិនទាន់ចេញពីប្រឡងទៀតហើយឯងមានទីមហូបឆ្ងាញ់ឆ្ងាញ់ទូឲ្យកូនអត់ខ្ញុំត្រៀមមហូបដែលកូនចូលចិត្តរួចហើយក្រទេតែធ្វើមហូបស្អាតផ្គាប់ចិត្តកូនជ្រេងអញ្ញាសង្ស័យកូនទៅប្រឡងរត់តាមប្រុសបងឲ្យដឹងហើយដូចជាគ្រប់រឿងអញឯងមិនបាច់ខ្វល់ទេអូនជីងធ្វើអីនោះអោចវិខ្ញុំកំពុងតែនិយាយរឿងកូនថ្ងៃនឹងវាប្រឡងហើយចវិមកផ្ទះខ្ញុំមានការអីខ្ញុំចាំមកប្រាប់ថា2 3ថ្ងៃទៀតម្ចាស់វិមានហែមស្វីមមកចែករង្វាន់ដល់សិស្សដែលចប់លេខ1លេខ2លេខ3ហើយកូនបងអូនឯងចប់លេខម៉ានខ្ញុំមិនទាន់ដឹងទេចាបើកូនមិនទាន់ចាញ់ពីប្រឡងផងមានតែចាំមើលកូនត្រឡប់មកវិញហើយចានិយាយមែនក៏អីខ្ញុំក៏ហត់ធ្វើស្អីខ្ញុំលើនាយកសាលានិយាយព្រឹកមិញហ្នឹងអ្ហាបើអញ្ចឹងមែនមិនដឹងថាកូនខ្ញុំមានសំណាងឬអត់ទេថាកូនខ្ញុំរាល់ថ្ងៃខំរៀនណាមិនដែលខានទេតែខ្ញុំឃើញកូនបងអូនឯងរៀនពូកែណាពូកែស្អីក្ររត់ស្អីស៊ីមិនបានផងគិតថាកូនរៀនពូកែអ្នកជាប់លេខ1មានតែកូនយើងទេទៅបានលេខ1ព្រោះកូនយើងរៀនពូកែណាគ្មានពីណាពូកែដូចទេមិនបាច់ខ្វល់ទេចារាល់ថ្ងៃតែប៉ុណ្្នឹងហើយមិនបានមកខ្វល់ទេអញ្ចឹងចាលឿនទៅវិញសិនហើយចាចាអរគុណដែលបានមកប្រាប់មិនដឹងថាកូនតៃមានសំណាងឬអត់ទេសំណាងមានឬក៏បានកូនរសាយខំប្រឹងដែរអូនោះកូនតៃមកដល់ល្មមជម្រាបសួរពុកម៉ែកូនមកពីសាលាវិញហើយចាកូនហើយថ្ងៃហ្នឹងកូនប្រឡងហត់អត់ចំណាទេម៉ែព្រោះកូនប្រឡងបានលេខ1ប៉ុន្មានទេកូនចាម៉ែម៉ែពិតជាសប្បាយចិត្តណាស់ល្អណាស់កូនអូមុខនាងឯងហ្នឹងរៀនបានលេខ1ហ៎កុំចង់មកបោកយើងមានតែកូនយើងទេរៀនបានលេខ1ហ៎ណាមែងខ្ញុំក៏ហៅពុកម៉ែខ្ញុំទៅស្អីអ្វីដែលខ្ញុំនិយាយគឺជាការពិតអាម៉ៃកូនខ្ញុំមិនចេះកុហកទេតែវិធានលេខ1គឺលេខ1ហើយចាំមើលតែកូនយើងមកដឹងគ្នាហើយកាន់ជើងកូនហ្នឹងទៅពុកម៉ែស្អីមកចាប់វិមានអាមភៀមមកចែករង្វាន់សម្រាប់អ្នកលេខ1ដល់លេខ3ពិតមែនណាកូនម៉ែសប្បាយចិត្តណាស់ម៉ាក់មានអីយូរីកូនឯងរៀនជាប់លេខម៉ានខ្ញុំប្រឡងធ្លាក់ម៉ាក់ដោយសារអ្នកគ្រូលំអៀងរៀនដូចតែគ្នាតែឲ្យពិន្ទុខុសគ្នានាងតៃវាបានលេខ1ដោយសារវាអែបអបគ្រូវាដែរចេះស្អីជាខ្ញុំប្រឡងមកតែគេយូរីតែបងឯងនិយាយចឹងយើងមិនដែលមើលនរណាទេយើងធ្វើតែខ្លួនឯងទេវាប្រកាអែបអបណាស់ម៉ាក់ហើយគ្រូក៏លំអៀងដែរខ្ញុំមិនសុខចិត្តទេស្អែកគេមកចែករង្វាន់អ្នកដែលទទួលបានគួរតែជាខ្ញុំមិនមែនវាទេឃើញអត់កូនយើងនិយាយអីចេះខុសនឹងជិញនឹងឯងហ៊ានស៊ីសនុកជាមួយគ្រូឲ្យកូននឹងឯងជាប់លេខ1ហើយឲ្យកូនយើងធ្លាក់កូនយើងទៅរៀនម្ដាយខាន់មួយថ្ងៃទេមានរឿងអីកូនយើងត្រូវធ្លាក់ម៉ៃខ្ញុំមិនបានស៊ីសនុកទេកុំចេះចោលខ្ញុំតែផ្ដាសអញ្ចឹងកូនខ្ញុំមិនខំរៀនទៅវាបានលេខ1មិនមែនដោយសារតកាស៊ីសនុកទេសង្ស័យកូនម្ដាយចូលសាលាផងដឹងយូរីវាដែរចូលសាលាអត់វាចូលម៉ាក់តែមួយថ្ងៃមួយថ្ងៃឃើញតែនិយាយមួយអ្នកគ្រូមិនដឹងយាយអីខ្លះហើយពេលឡើងធ្វើលំហាត់អ្នកគ្រូហៅទៅវាឡើងមិនដែរឲ្យអ្នកណាឡើងទេមួយឆ្នាំជួបលេខ1ទៅវា1
យើងនឹងឲ្យនាយកសាលាដកគ្រូនឹងចេញពីសាលាហើយកូននឹងឯងក៏យើងឲ្យដកឈ្មោះចេញពីសាលាដែរម៉ៃគ្រូសាស្ត្រខ្ញុំទៅធ្វើអីម៉ៃកូននៅទាំងពីរបានជារឹករឿងគ្រូសាស្ត្រខ្ញុំមិនឈប់អញ្ចឹងខ្លួនក្រទេធ្វើអីមិនដាច់ចេះទទួលខុសទេបិញជាថោកទាបមែនអ្នកមេឃទេបន្តឲ្យខ្ញុំអញ្ចឹងខ្ញុំជាប់លេខ1នៃសាស្ត្រតែខ្ញុំកំរៀនមិនមែនដោយសារការស៊ីសំណងទេបានអ្នកមីងមិនជឿអាចទៅសួរអ្នកគ្រូបានមិនបាច់សួរទេយើងនឹងឲ្យនាយកសាលាដកក្បាលនឹងឯងចេញក្មេងដែលចេះអែបអបទុកនំទៅប៉ះពាល់ដល់គេសោះមកសាលាគ្មានអ្នកណាទៅនិយាយជាមួយអ្នកគ្រូមានតែវាទៅស៊ីសុខជាមួយអ្នកគ្រូហើយប្រឡងលោកណាក៏វាបានបន្ទូច្រើនជាងគេដែរយោរេតែបណ្ហានិយាយអញ្ចឹងយើងទៅនិយាយជាមួយអ្នកគ្រូគឺសួរមេរៀនអ្នកគ្រូមិនមែនស៊ីសុខដូចដែលហើយនិយាយទេបញ្ជាក់ច្បាស់ប៉ុណ្ណឹងហើយនៅមកបកកាយទៀតម៉ាក់វាប្រឹងស៊ីសុខជាមួយអ្នកគ្រូយកលេខ1ដើម្បីបានរង្វាន់អ្នកដែលបានរង្វាន់ពីវាមានហាមហ្វៀមគឺជាកូនយើងតើកូនម៉ាក់នឹងនាំកូនទៅនិយាយជាមួយគ្រូឲ្យដឹងសោះខ្មៅហើយមិនដឹងជាកម្មពីអីទេបានជឿនៅក្បាលមនុស្សចឹងកូនកុំខ្វល់អីការពិតនៅតែជាការពិតចាម៉ែថ្ងៃហ្នឹងកូនប្រឡងហត់ម៉ាក់បានទិញនំខាប់ខេកឲ្យកូនញ៉ាំនំពងទាខាប់ខេកអរគុណម៉ាក់កំពុងតែឃ្លាននំពងទាខាប់ខេកផងនំពងទាខាប់ខេកខោពីនំពងទាលើទីផ្សារមានស្នូលក្រែមនៅខាងក្នុងសាច់នំទន់ល្មើយរសជាតិផ្អែមឆ្ងាញ់ហើយមានបួនរសជាតិដូចជារសជាតិស្ទ្រប៊ឺរីរសជាតិប៊ឺស្ដេរសជាតិសូកូឡានិងរសជាតិវ៉ានីឡាជាអាហារសម្រាប់ល្អសម្រាប់កុមារនិងមនុស្សគ្រប់វ័យសាសនសម្រាប់កូនទៅសាលាអាហារសម្រាប់នៅផ្ទះដំណើរកំសាន្តពិធីសែនព្រេងនិងកម្មវិធីនានាមានសារធាតុ Fiber និងប្រូតេអ៊ីនល្អដល់សុខភាពនំបងទាកាប់ខេកមានច្រើនរសជាតិហើយឆ្ងាញ់អ្នកគ្រូបញ្ជាថតទៀតមែនធ្វើជាគ្រូគេបាយជាស្រឡាញ់សិនស្មើគ្នាបងស្រីយូរីមានរឿងអីនៅធ្វើបើទៀតហ៎តាមម៉ៃមីក្មេងនងឲ្យលុយអ្នកគ្រូប្រមាណបានជាអ្នកគ្រូឲ្យវាជាប់លេខ1កូនខ្ញុំមករៀនរាល់ថ្ងៃបាយជាប្រឡងធ្លាក់បងស្រីបងស្រីចង់និយាយពីអីខ្ញុំមិនយល់ថាបងស្រីចង់និយាយពីអីទេអ្នកគ្រូឆ្លាញ់សិនលំអៀងឲ្យទៅវាជាប់លេខ1រហូតយូរីកូនកូនចង់និយាយពីកន្តៃមែនមែនហើយមិនណាទៀតអ្នកគ្រូបានអ្នកគ្រូចង់បានលុយអ្នកគ្រូប្រាប់ខ្ញុំមកខ្ញុំមិនខ្វល់លុយឲ្យអ្នកគ្រូទេតាមម៉ៃមីកូននងឲ្យលុយអ្នកគ្រូប្រមាណខ្ញុំនឹងឲ្យលើសវា10ដងតែអ្នកគ្រូត្រូវឲ្យកូនខ្ញុំជាប់លេខ1វិញបងស្រីបងស្រីយកច្រឡំហើយមិនដឹងអ្វីដែលបងស្រីគិតទេអ្នកគ្រូឯងធ្វើជាគ្រូគេអីក៏ច្រឹងអន់ម៉េះហ៊ានធ្វើតែមិនហ៊ានទទួលកំហុសមនុស្សដូចជាអ្នកគ្រូឯងមិនគួរធ្វើជាគ្រូបង្រៀនគេទេបងស្រីហេតុអីបានជាបងមិនស្ដាប់ខ្ញុំនិយាយសិនយើងមិនចាំបាច់ស្ដាប់ទេហើយថ្ងៃនេះអ្នកគ្រូត្រូវតែឲ្យយូរីកូនរបស់ខ្ញុំជាប់លេខ1បើមិនអញ្ចឹងទេអ្នកគ្រូនឹងលែងបាននៅបង្រៀននៅទីនេះទៀតហើយហើយខ្ញុំនឹងឲ្យនាយកសាលាដកក្បាលអ្នកគ្រូចេញពីសាលានេះបងស្រីហេតុអីបានជាបងស្រីមកចោទខ្ញុំមិនព្រមស្ដាប់ខ្ញុំនិយាយសិនហើយខ្ញុំក៏មិនអាចធ្វើតាមបងស្រីនិយាយបានដែរនាងឯងនាងឯងអីក៏រឹងក្បាលម៉េចបន្តិចទៀតនាយកសាលាមកដល់នាងឯងនឹងដឹងនេះហើយបងស្រីដូចជាជ្រុលពេកហើយនាងឯងជុំលឿននេះអីអូនយំមិនអីអូបងស្រីខ្ញុំអត់អីទេអូសិតតណាប់ជួប្រុសនៅសាលាទៀតសាលាគឺជាកន្លែងអប់រំមិនមែនកន្លែងដែលនឹងឯងមិនណាត់ជួប្រុសទេយើងមិនចង់វាយមនុស្សស្រីទេតែយើងមិនអាចឲ្យអ្នកណាមកធ្វើបាបប្រពន្ធរបស់យើងទេឯងហ៊ានវាយខ្ញុំផងចាំមើលនាយកសាលាម្ដងពួកឯងនឹងដឹងគ្នាហើយមាននឹងឯងបងមិនលោកនាយកនាងនេះជាគ្រូបង្រៀនតែហ៊ានស៊ីសំណុកឲ្យសិស្សជាប់លេខ1តែម្នាក់បែរជាឲ្យកូនខ្ញុំធ្លាក់ធ្វើជាគ្រូគេមិនណាត់ជួប្រុសនៅសាលាទៀតឯងក៏ថោកទៀតម៉េចហើយបានហើយនឹងតែគាត់ជានេះណាស់ជ
ជាមិនចង់រស់ហើយហ៊ានថាម្ចាស់វិមានថងទៀតផងសុំក្រុមម្ចាស់វិមានតើពួកឯងធ្វើការយ៉ាងម៉េចបានមកដល់ឲ្យគេមកធ្វើបាបប្រពន្ធរបស់យើងឲ្យខ្ញុំសុំទោសម្ចាស់វិមានខ្ញុំទៅវិញនឹងធ្វើអតិខេខ្លួនឯងហើយហើយលោកនាយកថាបានមកដល់ឲ្យអាណាព្យាបាលសើមកវាយគ្រូតាមចិនចឹងឲ្យខ្ញុំសុំទោសម្ចាស់វិមានប៉ិនជាម្ចាស់វិមានមែនមិនឆាប់សុំទោសគាត់ទៅមិនចង់រស់មែនឲ្យខ្ញុំសុំទោសម្ចាស់វិមានបានហើយបងខ្ញុំមិនកើតឲ្យធន់ធ្ងរទេបងស្រីថ្ងៃក្រោយកុំចេះតែចោតគេផ្ដេសផ្ដាសត្រូវចេះស្ដាប់គេនិយាយផងកូនបងប្រឡងធ្លាក់ដោយសារតែគេធ្វើមិនត្រូវហាអតីគេជាក្មេងបូកែព្រោះគេគិតតែពីខំរៀនមិនដែរយកពេលទំនេរដើរលេងទេហើយកូនបងវិញយូរីបងដែរតាមដានកូនអត់រាល់ថ្ងៃសឹងតែមិនចូលរៀនផងហើយនិយាយមិនស្ដាប់ទៀតខ្ញុំបានព្យាយាមតាក់ទងទៅបងដែរតែបងនិយាយថារវល់គ្មានពេលមកសាលាយូរីម៉ាក់ឲ្យកូនទៅរៀនហេតុអីបានកូនទៅធ្វើអញ្ចឹងប្រងរៀនអីបងមកនៅផ្ទះមិនដែលរៀនផងមកទៅទូរស័ព្ទខ្ញុំរៀនមិនទាន់គេបងស្រីក្មេងយើងត្រូវយកចិត្តទុកដាក់ជាមួយវាតាមដានពីសកម្មភាពនិងការសិក្សារបស់វាមិនត្រូវបណ្ដោយឲ្យវារៀនតែនៅសាលាអញ្ចឹងទេចាលោកស្រីខ្ញុំដឹងហើយខ្ញុំមានថ្មីអបស្រីមិនដឹងថាលោកស្រីជាម្ចាស់វិញ្ញាណសោះមិនដៃទេលោកនាយកដែលសារតែខ្ញុំមិនចង់ឲ្យគេដឹងលីអីអូនទៅវិញ្ញាណវិញទៅចៃរង្វាន់ស្អែកឲ្យគេជំនួសទៅអូនខានទៅវិមានវិញយូរហើយអញ្ចឹងក៏បានដែរលោកនាយកសែកលុយឲ្យគេរៀបចំទៅសែកខ្ញុំនឹងឲ្យគេមកចែករង្វាន់ដល់សោះបាត់បាត់បាត់លោកស្រីតាមពិតអ្នកគ្រូជាម្ចាស់រង្វាន់សោះយូរីកូនជាក្មេងឆ្លាតណាស់ត្រូវខំរៀនថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតចាអ្នកគ្រូតោះបង